បាទទីផ្សារត្បូងពេជ្រនៅប្រទេសចិនកំពុងតែយ៉ាប់យ៉ឺនបាទក្រោយពេលដែលប្រជាពលរដ្ឋចិននឹងងាកទៅវិនិយោគបាទលើទីផ្សារបាទលើមាសយ៉ាងខ្លាំងបាទក្រុមអ្នកបារាវិភាគសេដ្ឋកិច្ចនិងអ្នកជំនាញទីផ្សារបាទគ្រឿងអលង្ការបាទនានាបានអះអាងថាហាងឆេងត្បូងពេជ្រនៅប្រទេសចិនបានធ្លាក់ថ្លៃជាបន្តបន្ទាប់បាទក្រោយប្រជាពលរដ្ឋចិនបាត់បង់ទំនុកចិត្តហើយងាកទៅរកទិញបាទមាសវិញម្ដងដែលនាំឲ្យបាទដែលបាទនាំឲ្យតម្រូវការមាសបាទមានការកើនឡើងខ្ពស់និងបានជះឥទ្ធិពលលើតម្លៃមាសនៅបាទទីផ្សារអន្តរជាតិផងដែរទំហំបាទក្រៅទីផ្សារត្បូងពេជ្រនៅប្រទេសចិនដីគោកនៅបាទហុងកុងម៉ាកាវនិងបាទតៃវ៉ាន់បានធ្លាក់ចុះរហូតដល់ទៅជិត14បាទធ្លាក់ចុះពីជិត14,000លានដុល្លារអាមេរិកបាទកាលពីក្នុងឆ្នាំ2021មកនៅត្រឹមតែ13,000លានដុល្លារអាមេរិកទេបាទនៅក្នុងឆ្នាំ2023ហើយនឹងអាចបាទធ្លាក់ចុះបាទច្រើនទៀតបាទបន្ថែមទៀតនៅក្នុងឆ្នាំ2024នេះបាទនេះតាមការចេញផ្សាយដោយសារព័ត៌មានបក្រា China Daily និង South China Morning Post បាទសារបក្រាព័ត៌មានអំពីការបាត់ទំនុកចិត្តបាទលើតម្លៃត្បូងពេជ្របាននឹងកំពុងចែកចាយប្រងព្រឹត្តបាទនៅលើបណ្ដាញសង្គមនៅក្នុងប្រទេសចិនដែលនាំឲ្យពលរដ្ឋចិនជាច្រើនកំពុងងាកទៅរកការវិនិយោគបាទលើមាសវិញបាទលើមាសវិញដែលបានជំរុញឲ្យបក្រាតម្រូវការមាសនៅប្រទេសចិនមានការកើនឡើងយ៉ាងខ្លាំងរហូតអ្នកវិភាគបានលើកឡើងថាវាអាចជាមូលហេតុចម្បងមួយបាទចម្បងមួយដែលជំរុញឲ្យតម្លៃមាសនៅទីផ្សារអន្តរជាតិបាទឡើងដល់កម្រិតខ្ពស់បំផុតបាទមកនៅមួយរយៈពេលចុងក្រោយនេះលោកបក្រាហ្គារីងូដែលជាសេតវិទូជាន់ខ្ពស់នៅធនាគារបារាំងដែលណាទីសិចបាទបាននិយាយថាពលរដ្ឋចិនកំពុងស្វែងរកមធ្យោបាយដើម្បីរក្សាទ្រព្យសម្បត្តិរបស់ពួកគេចំពេលដែលមានទំនុកចិត្តបាទកាន់តែចុះទុនខ្សោយលើបក្រាទីផ្សារត្បូងពេជ្របក្រាណដែលបក្រាជាហេតុបក្រាជំរុញឲ្យតម្រូវការមាសនៅប្រទេសចិនមានការកើនឡើងខ្លាំងហើយតម្រូវការបាទតម្លៃមាសនៅទីផ្សារពិភពលោកក៏ស្ទុះងើបឡើងខ្លាំងដូចគ្នាដែរចំណែកឯលោកបាពូស៊ីនីស្គីដែលជាអ្នកវិភាគសេដ្ឋកិច្ចឯករាជ្យបានដឹងថានៅមុនមួយឆ្នាំ2021បរតចិនបាភិជាច្រើនពេញនិយមនឹងគមត្រួតត្បូងពេជ្រប៉ុន្តែជាង3ឆ្នាំចុងក្រោយនេះជំនឿលើបក្រាទីផ្សារត្បូងពេជ្របាននឹងកំពុងធ្លាក់ចុះជាបន្តបន្ទាប់បាទតាមអ្នកជំនាញបក្រារូបនេះទីផ្សារត្បូងពេជ្រនៅចិនលែងសូវមានស្ថានភាពល្អហើយណានៅពេលនេះហើយទំហំទីផ្សារត្បូងពេជ្របានបក្រាថយចុះជារៀងរាល់ឆ្នាំពោលគឺធ្លាក់ចុះបាទពីជិតបាទ14,000លានដុល្លារអាមេរិកនៅក្នុងឆ្នាំ2021មកនៅត្រឹមតែ13,000លានដុល្លារអាមេរិកទេបាទនៅក្នុងឆ្នាំ2023ហើយកំពុងតែមាននិន្នាការបន្តធ្លាក់ចុះបន្ថែមទៀតផងដែរបាទទុនជនជាស្ដាយនៅត្រីមាសទី1ឆ្នាំ2024នេះចិនបាននាំចូលមាសប្រមាណជិត309តោនបាទ309តោនកើនឡើងជិត 6% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2023តម្រូវការមាសកើនឡើងផ្ទួនផ្ទួនមកនៅក្នុងប្រទេសចិនពោលគឺទាំងការស្តុកបំរុងនិងបើក្រៅតម្រូវការរបស់ប្រជាជនបានធ្វើឲ្យតម្លៃមាសនៅក្នុងសប្តាហ៍នេះឡើងដល់កម្រិតបក្រាមធ្យមប្រមាណជា2,440ដុល្លារទៅបាទ2,460ដុល្លារនៅក្នុង1អោនហើយសូមជម្រាបផងដែរក្នុង1អោនបាទស្មើនឹងជាង8ជីមាសបាទត្បូងពេជ្រ
បាទនឹងមាសត្រូវបានគេចាត់ទុកជារតនវត្ថុដ៏មានតម្លៃបាទក្នុងក្រអៅបេះដូងរបស់ប្រជាពលរដ្ឋខណៈទីផ្សារដែលធំបំផុតនៅលើពិភពលោកគឺប្រទេសចិនហើយនិងប្រទេសឥណ្ឌាបាទ